សម្បទានខាងត្បូងសវាកម្មមហាសម្ពយុទ្ធនាវាចម្បាំងចត20គ្រឿងតាមបីបញ្ជាការកម្លាំងប្រឆាំងចិន នៅក្នុងតំបន់สมុតចិនខាងត្បូងរៀបស្វាគមន៍ការធ្វើសម្ពយុទ្ធមហាសម្បាលជាថ្មីម្ដងទៀតដោយកងនេះវាចាំបាំងสหรัฐអាមេរិកចាកពុពអង់ក្លិសកាណាដាហូឡង់ប្រទេសជប៉ុននិងញូសាលែនដែលគេហៅថាសម្ពយុទ្ធមហាសម្បាល6ប្រទេសនៅក្នុងតំបន់สมុតចិនខាងត្បូងនេះនៅក្នុងតំបន់สมុតចិនខាងត្បូងនៅក្នុងរយៈពេលប្រមាណ10ឆ្នាំចុងក្រោយនេះបានក្លាយទៅជាទីលានដែលបីវោះកំពុងសាច់ទុងផ្នែកកងទ័ពរវាងមហាអំណាចធំៗនៅលើពិភពលោកជាពិសេសរវាងមហាអំណាច សម្ព័ន្ធមិត្តសហរដ្ឋអាមេរិកជាមួយនឹងមហាអំណាចនៃប្រទេសចិនជាថ្មីម្ដងទៀតនេះសារព័ត៌មានរបស់ប្រទេសចក្រភពអង់គ្លេស UK Defender យុគណាល់បានធ្វើសេចក្តីរាយការណ៍ថាចាប់តាំងតទៅថ្ងៃទី5ខែតុលានេះក្រុមនាវាចម្បាំងរបស់សហរដ្ឋអាមេរិកចក្រភពអង់គ្លេសបានមកដល់សមុទ្រចិនខាងត្បូងហើយគឺចក្រភពអង់គ្លេសនៃក្រុមនាវា HMS Queen Elizabeth រីឯសហរដ្ឋអាមេរិកនៃក្រុមនាវាផ្ទប់ចិនហោះ USS Ronald Reagan ដង USS Calvenson របស់នាវានៃប្រទេសមហាអំណាចទាំងពីរនេះត្រូវបានរាយការណ៍មកថាបានមកដល់សមុទ្រចិនខាងត្បូងហើយហើយក៏កំពុងតែស្ថិតនៅលើផ្ទៃទឹកនៃប្រទេសហ្វីលីពីននៅទីនោះហ្វីលីពីនបានប្រកាសអាសន្នថានាវារបស់ប្រទេសចិនដែលក្នុងនោះមានទាំងទូកនេសាទនាវាល្បាតប្រមាណជា150គ្រឿងដែលក៏កំពុងតែស្ថិតនៅលើដែនទឹកនៃប្រទេសហ្វីលីពីននៅឡើយនោះទេមកដល់ពេលនេះចំណែកកងនាវានៃប្រទេសហូឡង់ ប្រទេសជប៉ុនកាណាដាបានកំពុងធ្វើដំណើរមកចាត់ដល់សមុទ្រចិនខាងត្បូងហើយចំណែកអេនីវៀពិឃិតរបស់ញូហ្សេឡង់ត្រូវបានរាយការណ៍មកថានឹងមកដល់សមុទ្រចិនខាងត្បូងនៅថ្ងៃទី17ខែតុលានេះកងនៃវៀទាំងនេះព្រមមកធ្វើសัมពត្តិមហាសម្បាមជាថ្មីម្ដងទៀតនៅឯសមុទ្រចិនខាងត្បូងតាមការក្រុងគុករបស់ពូកេដែលបានប្រកាសការពីខែកក្ដាឆ្នាំ2026នេះបន្តពីពូកេបានបញ្ចប់ការធ្វើសัมពត្តិមហាសម្បាមនេះនៅមហាសមុទ្រនៃប្រទេសអូស្ទ Australia ការធ្វើលំហាត់សាមយុទ្ធដ៏ធំនេះដឹកនាំដោយកងនាវាផ្ទប់ចន្ទោះរបស់ចក្រភពអង់គ្លេស HMS Queen Elizabeth និងកងនាវាសហរដ្ឋអាមេរិក USS Ronald Reagan គឺពួកគេនឹងចាប់ផ្ដើមធ្វើលំហាត់សាមយុទ្ធនៅមួយសប្ដាហ៍ទៀតនេះសាមយុទ្ធនៃប្រទេសទាំងនេះគឺមាននាវាចម្បាំងរបស់ខ្លួន ប្រហែលជាចិត្ត20គ្រឿងហើយមិនតែប៉ុណ្ណោះក៏មានការបញ្ចេញចន្ទោះចម្បាំង S35 របស់សហរដ្ឋអាមេរិកដែលស្ថិតនៅលើនាវាផ្ទប់ចន្ទោះរបស់ចក្រភពអង់គ្លេសឬ HMS Queen Elizabeth ផងដែរ ហ <Ce> ើយមានការហោះហើនៅចន្ទោះចម្បាំងរបស់សហរដ្ឋអាមេរិកគឺអេស35អេស16ដែលមានលើនាវាផ្ទប់ចន្ទោះសហរដ្ឋអាមេរិក USS Ronald Reagan USS Kalvenson ក້າធ្វើសមយុទ្ធដល់មហាសម្បំរបស់ប្រទេសលោកខាងលិចនេះបូកទាំងប្រទេសជប៉ុនផងដែរគឺគ្មានអ្វីក្រៅពីប្រជែងនិងមហាយុទ្ធចនុទេ ព្រោះតែមហាយជិនបានដាក់ចុះនៅច្បាប់នៃផ្ទៃสมុតរបស់ខ្លួននៅสมុតចិនខាងត្បូងដែលប្រមាននឹងហាំនីវៀជាបាំងបរទេសទាំងអស់និងនីវៀពាណិជ្ជកម្មរបស់បរទេសទាំងឡាយណា ដែលបើកចោលក្នុងតំបន់សមុទ្រចិនខាងត្បូងជាពិសេសចូលដែនទឹករបស់ប្រទេសចិនគឺត្រូវតើសុំការអនុញ្ញាតអំពីប្រទេសចិនជាមុនសិនតែក្តីរាយការណ៍របស់ UK Defender យូកាណាល់បានឲ្យដឹងថានាវាផ្ទប់ចិនហោះរបស់ចក្រភពអង់គ្លេសនាវាផ្ទប់ចិនហោះរបស់សហរដ្ឋអាមេរិក USS Calveston ហើយឡៅនេះស្ថិតនៅលើផ្ទៃទឹករបស់ប្រទេសហ្វីលីពីននៅឡើយទេប៉ុន្តែនៅពេលនោះកងនាវារបស់ប្រទេសមហាអំណាចទាំងពីរនេះក៏មិនតែខ្លាំមើលសកម្មភាពរបស់នាវាល្បាតរបស់ ប្រទេសចិនដង្ហគុកនៃសាររបស់ចិនដែលត្រូវបានហ្វីលីពីនអះអាងថាមានប្រមាណ700គ្រឿងបានស្ថិតនៅលើដែនទឹករបស់ហ្វីលីពីនដែលហ្វីលីពីនបានដាក់ញត្តិតវ៉ាឲ្យនាវីយាចិនទាំងអស់នោះចាក់ចិញ្ញរយៈពេលជាច្រើនថ្ងៃមកហើយប្រទេសចិនបានប្រកាសថាគ្រប់សកម្មភាពនាវីយាទាំងអស់របស់ពួកបរទេសដែលចូលមកដែនទឹកสมុតចិនខាងត្បូងជាពិសេសចូលដែនទឹករបស់ប្រទេសចិន គឺជាការបំពេញបានអធិបតេយ្យភាពនៅក្នុងតំបន់និងអធិបតេយ្យភាពរបស់ចិនដែលជាការរំល وب លើច្បាប់សម្បទរបស់ប្រទេសចិនតាមសេចក្តីរាយការណ៍មកថាកងនេវៀនៃកងទ័ពរំដោះប្រជាជនចិនដែលបានដាក់ពង្រាយជាច្រើនគ្រឿងនៅក្នុងសម្បទចិនខាងត្បូងនោះបានកំពុងតាមខ្លោះមើលនៅក្រមនេវៀរបស់បរទេសទាំងអស់នោះយ៉ាងយកចិត្តទុកដាក់បំផុតជាពិសេសតាមខ្លោះមើលនៃកងនេវៀរបស់ប្រទេសអង់គ្លេសនិងสหรัฐអាមេរិកដែលបានបើកចូលសម្បទចិនខាងត្បូងតាំងតាប់ពីថ្ងៃទី5 តើតលហើយមកទីបំផុតនីវីលាបារបស់ប្រទេសចិនដែលកំពុងតែស្ថិតនៅលើដែនទឹករបស់ខ្លួនអនតើការប៉ះហ្វីលីពីនអះអាងថានីវីទាំងនោះនៅលើដែនទឹករបស់ហ្វីលីពីននោះទេចិនបានប្រកាសថាខ្លួនគេត្រូវតែគ្រប់គ្រងដែនទឹកនៅសមុទ្រចិនខាងត្បូង ហើយបានចាំងតិច90%នៃទំហំ3លានគីឡូម៉ែត្រក្រឡាហើយមានកาะ250កาะបើតាមសេចក្តីរាយការណ៍របស់ UK Defender Yokenal បានឲ្យដឹងថាក្រមនីយវារបស់ចក្រភពអង់គ្លេសនិងនីយវារបស់សហរដ្ឋអាមេរិកដែលត្រូវបានចូលរួមធ្វើសัมមុយតនៅសពាដាក្រោយនេះហៅថាសัมមុយត6ប្រទេសនោះគឺធ្វើឡើងនៅលើផ្ទៃទឹកនៃសមុទ្រអន្តរជាតិមិនមែនជាផ្នែកនៃសមុទ្រនៃប្រទេសណាមួយនោះទេសារព័ត៌មាន UK Defender Yokenal បានបញ្ជាក់ យថានេវីយ៉ាបានបើកធ្វើសម្ពយុទ្ធនោះមានប្រមាណចិត្ត20គ្រឿងឯណោះហើយការធ្វើនេវីយ៉ាចររបស់នេវីយ៉ាទាំងអស់នោះគឺมันប៉ះពាល់ដល់ដែនទឹកនៃប្រទេសចិននោះទេហើយបាចិនអះអាងថា ការធ្វើសម្ពະຍុតនិងធ្វើនីវៀជាចាររបស់ពូកេប៉ះពាល់ដល់ទឹករបស់ប្រទេសចិនគឺចិនត្រូវតែបដិងរឿងនេះទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ។ប៉ុន្តែក្រុមនីវៀរបស់ចក្រភពអង់គ្លេសបានអះអាងថាគ្មានលំហសម្បទអន្តរជាតិទាំងឡាយណាដែលជាកម្មសិទ្ធិរបស់ប្រទេសចិនជាដាច់ខាតនៅរយៈពេលចុងក្រោយនេះលំហសម្បទចិនខាងត្បូងដែលមើលទៅដូចជាការបង្ហាញកម្លាំងនីវៀចម្បាំងនៃមហាអំណាចធំៗនិងសម្ព័ន្ធមិត្តสหរដ្ឋអាមេរិកជាមួយនឹងការទូតទល់។ និងអํานាជ្ជរបស់ប្រទេសចិននៅក្នុងតំបន់នេះគឺជាការបង្ហាញសាច់ដុំនៃការត្រៀមលក្ខណៈដើម្បីសង្គ្រាមនៅឥណ្ឌូប៉ាស៊ីហ្វិកមកដល់ពេលនេះខ្ញុំតាន់មានសក្តីនៃការបញ្ជាក់ថាចិននឹងអូសនាវាផ្ទុបចិនហោះរបស់ខ្លួនដែលមានចំនួន២គ្រឿងដល់ធំនោះមកកាន់សមម័តចិនខាងថ្ប ung ដាឬទេនាវារបស់ចិនមានឈ្មោះថា Lightning និង Sanddog វាផ្ទុបចិនហោះបានប្រមាណជា40គ្រឿងដល់50គ្រឿងហើយការទៅទៅថ្មីថ្មីនេះនាវាផ្ទុបចិនហោះរបស់ប្រទេសចិនទាំងពីរគ្រឿងនេះអមដោយនាវាពឹកជាតិជាច្រើនគ្រឿងក៏បានមកធ្វើសម្ពាធនៅសមុទ្រចិនខាងត្បូងរបស់ខ្លួនផងដែរដោយការធ្វើសម្ពាធរបស់ប្រទេសចិនគឺធ្វើឡើងមានទាំងការបាញ់កាំជ្រួចការប្រោសប្រាសចិនហោះចម្បាំងទៀតផង បន្ទាប់ពីនោះមានសេចក្តីនៃការមកថាថ្មីថ្មីនេះចិនបានបញ្ជូនកងតបរបស់ខ្លួនរອບប៉ុនដែរទៅដាក់ពង្រាយនៅលើកោះរបស់ខ្លួននៅប្រចាំកោះប៉ារ៉ាសែលនិងស្ប្រាតលីដែលចិនស្ថាបនាកោះសុបនិមិត្តនៅទីនោះមានប្រមាណជា13កោះហើយកោះទាំងអស់នោះសរតារជាមូលដ្ឋានកងតបរបស់ប្រទេសចិន ចន proclaim... ្ទបានប្រកាសដាច់ខាតថាព្រោះបីជាខ្លួនគេមិនចង់ប្រកួតប្រជែងនៃកម្លាំងអំណាចផ្នែកនីវៀជាបាំងទៅសម្បត្តិចន្ទខាងត្បូងក៏ដោយប៉ុន្តែចន្ទត្រូវតែបង្ហាញសកម្មភាពរបស់ខ្លួននៅក្នុងនាមជាប្រទេសធំមួយនៅក្នុងតំបន់អាស៊ីនេះនៅក្នុងតំបន់សម្បត្តិចន្ទខាងត្បូងក៏កំពុងតែធ្លាក់នៅក្នុងវិវាទនៃការដណ្ដើមដែនទឹកនោះគឺមានប្រទេសសមាគមអាស៊ានចំនួន4មានប្រទេសហ្វីលីពីន វៀតណាមမလေးស៊ីនិងប្រុយនេចំណែកឯកោះតៃវ៉ាន់ឯណោះអះអាងថាខ្លួនកេរក៏មានកោះនៅសមុទ្រចិនខាងឆ្បងផងដែរវៀតណាមហ្វីលីពីនမလေးស៊ីបានប្រកាសថាជារយរយដែនតឹករបស់ពួកគេត្រូវបានបំពេញដោយនីវៀលអាបាតនិងនីវៀស្តងប្រេងរបស់ប្រទេសចិន ប្រទេសទាំងបួននៅអាស៊ីអាគ្នេយ៍នេះបើទោះបីជាថ្កល់ទុះទៅកាន់ប្រទេសចិនថាចូលបំភៀនបំភៀនដែនទឹករបស់ខ្លួនក៏ដោយក៏ប្រទេសទាំងបួននេះត្រូវបានរាយការណ៍មកថាបានអបក្រសោបសហរដ្ឋអាមេរិកទៅហើយនៅក្នុងការការពារដែនទឹករបស់ពួកគេបណ្ឌាប្រទេសលោកខាងលិចស្វាកម្មផ្នែកដកកងទ័ពបរទេសទាំងអស់ចេញពីប្រទេសលីប៊ីបណ្ឌាស្ថានទូតនៃប្រទេសលោកខាងលិចនៅក្នុងប្រទេសលីប៊ីបានបញ្ហាញការស្វាកម្មចំពោះផ្នែកនៃសកម្មភាពគ្រប់ជ្រុងជ្រោយមួយ ដោយត្រូវបានចោទハតលេខាកាលពីពេលថ្មីថ្មីនេះដោយគណៈកម្មការយោធាចំរោះ 5+5 ឬហៅកាត់ថា JMC ដើម្បីដកកងទ័ពបរទេសទាំងអស់ចេញពីប្រទេសអាហ្វ្រិកខាងជើងមួយនេះនេះបាទតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានជិនស៊ិងហ៊ូនៅព្រឹកថ្ងៃច័ន្ទទី11ខែតុលាឆ្នាំ2021នេះបណ្ដាស្ថានទូតដែលគាំទ្រគណនិតបដិបដាមខាងលើនៅក្នុងនោះរួមមានស្ថានទូតបារាំងអាឡឺម៉ង់ អ៊ីតាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកប្រចាំប្រទេសលីប៊ីរួមជាមួយនឹងបេសកជនពិសេសនិងប្រមុខបេសកកម្មអង្គការសហប្រជាជាតិហៅថា UN នៅក្នុងប្រទេសលីប៊ីលោកចែនគូប៊ីសផងដែរស្ថានទូតទាំងឡាយបាន ਸੰ កត់ធ្ងន់លើការគ្រប់គ្រងរបស់ពូកេចំពោះយន្តការទ្រួតពិនិត្យបទឆបបញ្ញរបស់លីប៊ីក្រោមការដឹកនាំរបស់ JMC និងគូបញ្ជាអំពីរដំណើរការនៃការដកហូតអាវុធនិងការធ្វើសមាហរណកម្មរងវិញ នាយករំប្រដាប់អាវុធដែលទូអង្គប្រដាប់អាវុធទាំងអស់ដែលបានពាក់ព័ន្ធនឹងរដ្ឋាភិបាលលីប៊ីតាមបីឈានតែធ្វើគំណាយតម្រង់វិស័យសន្តិសុខនិងបង្កើតការរួមរំគ្នាឡើងវិញប្រកបដោយភាពតទូខុសត្រូវដោយទុកឲ្យរដ្ឋាភិបាលស៊ីវិលលីប៊ីជាអ្នកដឹកនាំផ្នែកសន្តិសុខនៅក្នុងប្រតិយអាហ្វ្រិកខាងជើងមួយនេះវិញបន្ទាប់ពីនេះនៅក្នុងសក្តានៃថ្លែងការរួមនៃដំណាងប្រទេសលោកខាងលិចទាំងអស់នេះក៏បានផ្ដាច់ញាបញ្តអនុវត្តដំណោះស្រាយពីមុន របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហៅកាតា UNC ក្នុងការហាមឃាត់ការលក់អាវុធទៅដល់ប្រទេសលីប៊ីផងដែរនិងអំពាវនាវឲ្យប្រទេសផ្សេងផ្សេងទៀតធ្វើដូចគ្នាគូបញ្ជាក់ថាផែនការដកកងទ័ពបរទេសចេញពីប្រទេសលីប៊ីធ្វើឡើងស្របតាមដំណោះស្រាយរបស់ UNC លេខ2570ដែលបានអំពាវនាវឲ្យភាគីលីប៊ីនិងភាគីបរទេសអនុវត្តបတ်ឆប់បាញ់មួយ ដែលត្រូវបានអនុវត្តកាលពីថ្ងៃទី23ខែតុលាឆ្នាំ2020តាម3ទ routes ត្រាយផ្លូវដកកងតពបរទេសនឹងទៅហ៊ានស៊ីឈ្នួលទាំងអស់ចេញពីប្រទេសលីប៊ីគួរបញ្ជាក់ផងដែរនៅក្នុងប្រទេសលីប៊ីក៏អាចមានសង្គ្រាមជាយូរយារណាស់មកហើយទោះបីជាមានការចោះអន្តរាគមពីកងតពបរទេសក៏ដោយក៏មិនតាន់អាចរកសន្តិភាពដល់ប្រទេសលីប៊ីបានឡើយ